ម្មវិធីស្រីហ្វាន់លើកឡើងបែបនេះក្រោយសន្ទុះនៃការស្នើសុំឲ្យតអ្នកនាងកុងច័ន្ទស្រីមុំពីពិធីការនេះកាន់តែឡើងកម្ដៅចាមិនត្រឹមទទួលរងការមិនពេញចិត្តពីសំណាក់អ្នកលេងបណ្ដាញសង្គមនោះទេអ្នកនាងកុងច័ន្ទស្រីមុំត្រូវបានមហាជនជាច្រើនសំណុំពរឲ្យកម្មវិធីស្រីហ្វាន់ដករូបអ្នកនាងចេញពីពិធីការនីហើយចំនួនពិធីការនីផ្សេងវិញដោយសន្ទុះនៃការស្នើសុំឲ្យដកអ្នកមហៃសោកុងច័ន្ទស្រីមុំពីពិធីការនីនៅក្នុងកម្មវិធីស្រីហ្វាន់កាន់តែមានសន្ទុះខ្លាំងឡើងនៅក្នុងថ្ងៃទី17មុននេះអ្វីដែលចាប់អារម្មណ៍ខណៈកុងច័ន្ទស្រីមុំកំពុងសំងំស្ងៀមពេលនេះផេកស្រីហ្វាន់ក៏បានបង្ហោះសារបែបនេះឆ្លើយតបទៅនឹងការសំណុំពររបស់អ្នកតាមដានថាជូនចំពោះបងប្អូនទាំងអស់គ្នាសូមបងប្អូនស្ងប់អារម្មណ៍បន្តិចណាស្រីហ្វាន់កំពុងធ្វើការលើរឿងនេះសូមទុកពេលបន្តិចយើងនឹងធ្វើការឆ្លើយតបបងប្អូនឆាប់ៗនេះក្នុងស្ថានភាពនេះសូមបងប្អូនយោគយល់ណាក្នុងនោះក៏មានអ្នកបញ្ចេញមតិមួយចំនួនលើកឡើងថាបើអាចសូមឲ្យដកកុងច័ន្ទស្រីមុំហើយជំនួសដោយពិធីការនីសម្បល់ស្រអែមសុភកុសមាវិញគេមិនទាន់ដឹងថាតើកុងច័ន្ទស្រីមុំអាចនឹងបន្តដំណែងនៅក្នុងកម្មវិធីស្រីហ្វាន់ឬបែបណាក្រោយពេលស្រីហ្វាន់លើកឡើងថាកំពុងធ្វើការចំពោះរឿងនេះគួរបញ្ជាក់ថាកម្មវិធីស្រីហ្វាន់ជាកម្មវិធីពេញនិយមតាមដានគួរសមពីសំណាក់អ្នកទស្សនាដែលមានពិធីករនិងពិធីការិនីចំនួន3នាក់ដែលមានលោកអៀងវិឆ័យផែនខេតនិងកុងច័ន្ទស្រីមុំជាមួយយេអនដារបស់កុងច័ន្ទស្រីមុំធ្វើឲ្យមានការលើកឡើងពីសំណាក់អ្នកគ្រប់គ្រងថាក្រោយការបន្ថែមដើមទ្រូងឲ្យធំសិចស៊ីកុងច័ន្ទស្រីមុំហាក់ដូចជាមានយេអនមិនល្អពលជួបរឿងមិនសមប្រកបជាបន្តបន្ទាប់ចា៎ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា